យាយតាតកំណត់ត្រមមិនបានក្រោយពេលដែលអ្នកគាំទ្របើតសម្ដែងបានប្រមាថនិងប្រើប្រាស់ពីសម្ដីមិនសមរម្យទៅលើគាត់បងប្អូនជាទីគោរពរាប់អាននៅក្នុងមួយរយៈចុងក្រោយនេះបងប្អូនប្រកាសជាបានជ្រាបហើយនៅរឿងរ៉ាវរបស់លោកបើតសម្ដែងបានខ្លាំងទៅជាប្រធានសម្បត្តិដែលក្តៅគគុកនឹងរកកោះត្រៃបញ្ជប់មិនទាន់ឃើញដោយសារតែករណីនេះគឺដោយសារតែមានមូលហេតុធំៗនៅពីក្រោយ គឺមានការប្រទៀងប្រតុងគ្នាអំពីបញ្ហាឈ្មោះនិងមិនឈ្មោះដោយនៅក្នុងករណីអ្នកដែលបន្តឈ្មោះនៅតែបន្តឈ្មោះហើយអ្នកនៅតែបន្តមិនឈ្មោះនៅតែបន្តមិនឈ្មោះនៅតែប្រឆាំងយ៉ាងណាមិញពែព័ន្ធជាមួយនឹងភាររិយារបស់កាវៃដងស្ទឹងសង្កែលោកជ័យតាតកំលុននៅក្នុងពេលថ្មីថ្មីនេះលោកជ័យបានប្រតិកម្មជាមួយនឹងហ្វេនហ្វេនរបស់លោកបឺតសំរាច់ ដែលចូលទៅជេរហៅលោកយេសិតតៃជាបិសាចចៃដើមនឹងមិនត្រឹមតែបំណងការប្រើប្រាស់ពីបសម្ដីមិនសមរម្យជាច្រើននេះបានបង្កឲ្យមានការមិនពេញចិត្តរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានលើកឡើងផ្សេងផ្សេងគ្នាចំពោះការខ្វែងគំនិតនេះមិនទាន់រកគំនិតជារួមបាននៅឡើយដោយសារតែមូលហេតុគ្រប់សពបែបយ៉ាងដែលបានកើតមានឡើងគឺដោយសារតែលោកបើកសម្ដែងនិង ជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រហើយត្រូវបានអាងជាសាធិរណាទោះបីជារូប ਲੋ កបានទៅជាមួយនឹងឯអាដាមសៀងណាំដើម្បីស្វែងរកការពិតនិងយកមកនៅរូបថតពីរសន្លឹកថាជាម្ដាយរបស់លោករបឺតសំរាយហើយលោកអាងថាលោកគឺជាកូនរបស់អាត្រិកសំឡេងមេសុនស៊ីសមុទ្រក៏ដោយដែរប៉ុន្តែរហូតមកទុននឹងពេលនេះគឺរោគមិនតនឃើញការពិតនិងមិនតនឃើញផតាំងដែលមានលក្ខណៈស៊ីមេទ្រីដែលរួមជាផ្លូវមួយនៅឡើយ ក្រៅតែពីការបញ្ចុជែកវេជ្ជនេះនោះដោយជំណងកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននព័ត៌មានថ្មីៗបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីភាររិយាកអ្វីដងស្ទឹងសង្កែលោកយាយតាតកំឡូនគឺលោកយាយគឺត្រូវបានគេដឹងថាធ្លាប់ជួយទំនប់បង្រងនឹងលើកស្ទួយលោកបတ်សម្ដែងឲ្យជ្រៀងបတ်ចម្រៀងស្วามីរបស់គាត់ចំនួន2បတ် នៅក្នុងនោះផងដែរដែលបង្ហោះនៅលើបណ្ដាញសង្គម YouTube នៅក្នុងសកម្មភាពបែបនេះគឺត្រូវបានแฟน fan មួយចំនួនដែលគ្រប់ត្រួតលោកបឺតសម្ប្រាច់យល់ឃើញថាលោកយីគឺកំពុងតែរកស៊ីនៅលើខ្នងរបស់លោកបឺតសម្ប្រាច់ឬក៏កេងចំណេញពីកម្លាំងញៀមរបស់លោកបឺតសម្ប្រាច់ជាដើមយ៉ាងណាវិញលោកយីក៏បានចេញមានប្រសាទថ្ងៃនេះយីសូមអង្វរដល់ជនដែលរកផលប្រយោជន៍ទៅលើស្នាដៃកអ្វីនិពន្ធមរតកដើម ទាំងក្នុងនិងក្រៅប្រទេសនឹងក៏ដូចជាប្រទេសសូមេតាដកខ្លួនចេញពីផលប្រយោជន៍និងលើបត់ចម្រៀងប្រឡោមលោកនិងគោរពដល់កម្មសិទ្ធិបញ្ញាប្រទេសយើងផងនឹងយកអំពើល្អមានសលធွားនិងក៏ដូចជាគំរូដកខ្មែងខ្មែងសកលក្រោយនឹងឲ្យយល់ដឹងនិងឲ្យចេះការពីកេរ្តិ៍ឈ្មោះមរតកដើមនិងដើម្បីរក្សានៅឈ្មោះប្រទេសខ្មែរយើងផង នឹងកំឲ្យគេមើលហើយសាយចំអកឲ្យខ្មែរល្ងងនិយាយចំពោះតៃអ្នកបំផ្លាំងនឹងផលប្រយោជន៍នឹងលមមឆ្អែតហើយឈប់សាងនៅអវ័យដែលនាំឲ្យបាត់បង់ស្មាតស្នាដៃនឹងយកទៅជិបទៅលើផលប្រយោជន៍នឹងមរតកផងនឹងសួរថាអ្នកមានគិតថាស្នាដៃដោយអ្នកទទួលបានផលដោយពួកអ្នកដែលបំពេញដែលឬអត់ អត់ហើយចាក់ចម្រៀងខ្លួនថាជាម្ចាស់បទអត់បានទៀតជាប់ copy right រហូតអត់ទាន់បានចូល YouTube បានទៀតអញ្ចឹងទេគួរតែអាណិតដល់ក្រុមគ្រួសារកូនចៅមរតកដើមផងសូមលោកអ្នកគ្រប់ត្រួតចម្រៀងមរតកដើមជួយលើកទឹកចិត្តនិងពិតពិតមេតាជួយបន្តការពៀនិងផ្សព្វផ្សាយឲ្យបានដឹងនិងជួយដល់ម្ចាស់ស្នាដៃមរតកពិតពិតផងដែរ នឹងជាការលើកទឹកចិត្តដល់ប្រិយមិត្តពួកគាត់ផងសូមជួយ follow និងក៏ដូចជា subscribe ជាដើមការលើកឡើងរបស់លោកជេ